ដេនីខ្វាន់ឆ្លើយតបអ្នករិះគន់ព្រោះរឿងមួយដែលពាក់ព័ន្ធនឹងល្អហូសនៅក្នុងថ្ងៃប្រកួតវគ្គផ្ដាច់ព្រ័ត្រក្នុងនាមជាម្ដាយអ្នកនាងដេនីខ្វាន់បានឆ្លើយតបទៅកាន់មហាយុជនមួយចំនួនដែលនាំគ្នារិះគន់ដោយសារតែនាងបានយកជើងថៃឲ្យមិនអោយតម្លៃជាងខ្មែរមកធ្វើសក់ឲ្យកូនស្រីល្អហូសនៅថ្ងៃប្រកួតវគ្គផ្ដាច់ព្រ័ត្រការវិធី Miss Prettiest Cambodia MPC ដែលនឹងធ្វើឡើងនៅថ្ងៃទី5ខែសីហាឆ្នាំ2023នេះ តែចេញមុខឆ្លើយតបរបស់ដែនីខ្វាន់នេះពេលនេះបានធ្វើឡើងបន្ទាប់ពីនាងបានប្រកាសពីការនាំយកជៀងធ្វើសក់ដល់ល្បីពីប្រទេសថៃសម្រាប់ល្អហួរនៅក្នុងថ្ងៃប្រគួតវគ្គបដិប្រတ်ខណៈរឿងនេះត្រូវបានមហាជនរីករន្ធានាងមិនអោយតម្លៃជាងក្នុងស្រុកត្បិតជាងនៅក្នុងស្រុកក៏មានអ្នកមានស្នាដៃល្អផងដែរ ចំណុចឫគុនខាងលើនេះអ្នកនាងដេនីខ្វាន់ក៏បានចេញមុខធ្វើការឆ្លើយតបព្រ្លៀមៗដោយបានចាត់ទុកការឫគុនខាងលើមិនតวนមានមូលដ្ឋានច្បាស់លាស់ហើយអ្នកនាងបានបញ្ជាក់ថាមុននឹងរកជឿងនៅថៃនាងគ្រប់ជឿងនៅខ្មែរដែរតែมันអាចរកបាននៅចំថ្ងៃប្រគួតនោះ តែអ្នកវាន់បានធ្វើការឆ្លើយតបទៅកាន់បងប្អូនមួយចំនួនដែលយល់ច្រឡំថានាងមិនអោយដំណ័យជាងនៅក្នុងស្រុកហើយទៅជួលជាងនៅក្រៅប្រទេសមកខណៈពេលដែលអ្នកនាងភ្ជាប់រូបភាពផ្អះតាំងដែលឆាតទៅកក់ជាងលបីលបីនៅក្នុងស្រុកខ្មែរតែមិនបានជោគជ័យ អ្នកនាងថាពួកគាត់គឺជាប់កក់គេអស់ហើយមិនអាចធ្វើឲ្យកូនស្រីខ្ញុំបានទេអញ្ចឹងហើយតើបខ្ញុំសម្រេចចិត្តជួលជាងមកពីក្រៅប្រទេសអ្នកនាងបញ្ជាក់ថាសក់កូនស្រីខ្ញុំវែងហើយក្រាស់ណាស់ពិបាកនឹងរកជាងធ្វើឲ្យត្រូវឈប់បានឈប់ទៅអារឿងតែស្គော်ក៏មើលតែមួយជ្រុងគ្រប់យ៉ាងមានហេតុមានផល អ្នកនាងបន្តថែមថាថ្ងៃទី5ខែ8ឆ្នាំ2023ខាងមុខនេះមានការប្រកួតវគ្គផ្តាច់ព្រ័ត្រ Miss ដល់ទៅ3គឺ MMC, LMC, MPC ចំនួនអ្នកប្រកួតចិត100អ្នកហើយការរកជាងសក់មិនងាយទេព្រោះប្រកួតចាំថ្ងៃតែមួយគេក៏ត្រូវកែជាងដូចយើងដែរយ៉ាងណាបើតាមអ្នកនាងដេនីខ្វាន់ បាននិយាយថាយើងកော့ជាងខ្មែរមិនបានវាមិនចម្លែកនោះទេចិត្តខ្ញុំជាម្ដាយត្រូវរកគ្រប់វិធីដើម្បីបានជាងធ្វើសក់ឲ្យកូនខ្ញុំព្រោះថ្ងៃនោះជាថ្ងៃពិសេសបំផុតសម្រាប់កូនស្រីខ្ញុំ ជាការកត់សម្គាល់កូនស្រីរបស់ដេនីខ្វាន់គឺស្រីស្អាតល្អហួសបានសម្រេចចូលរួមប្រកួតកម្មវិធី Miss Pretend Cambodia ជាលើកដំបូងហើយនាងក៏បានឈានដល់វគ្គផ្តាច់ព្រ័ត្រផងដែរគេរំពឹងថាតាមរយៈទេពកោសលដែលបានហាត់រៀនត្រៀមយ៉ាងល្អអស់រយៈពេលជាច្រើនឆ្នាំល្អហួសអាចនឹងឈ ót យកមគតនៅក្នុងកម្មវិធីមួយនេះដើម្បីសម្រេចក្តីស្រមៃនិងឈានឈ្ពោះទៅកាន់ការប្រឡងបវរកញ្ញាធំធំជាបន្តបន្ទាប់ទៀត